ទ័ពសមាជិកបរទេសជិត20,000នាក់បានទៅដល់អ៊ុយក្រែនហើយដើម្បីជួយច្បាំងក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងទ័ពសមាជិកមកពីបណ្ដាប្រទេសផ្សេងៗជុំវិញពិភពលោកប្រមាណជាជិត20,000នាក់បានទៅជួយច្បាំងឲ្យអ៊ុយក្រែនដើម្បីកម្ចាត់និងបណ្ដេញរុស្ស៊ីចេញពីប្រទេសអ៊ុយក្រែនការឃើញនៃការឈ្លានពាននេះ វាគឺជាទង្វើមួយដែលធ្វើឲ្យប្រជាជននៅលើពិភពលោកមិនអាចទ្រាំបានពីព្រោះថានេះគឺជាការឈ្លានពានសុទ្ធសាធហើយក៏ជាការមួយដែលចង់បានប្រទេសរបស់គេយ៉ាងណាក៏ដោយចំពោះបញ្ហានេះគឺកងទ័ពនៅបណ្ដាពិភពលោកជាច្រើនមានទាំងប្រជាជនធម្មតាដែលឈឺឆ្អែលនឹងអំពើអយុត្តិធម៌គឺមកជួយច្បាំងជាមួយនឹងរដ្ឋាភិបាលអ៊ុយក្រែន ពីប្រទេសអ៊ុយក្រែនអេណេវិញកាសែតអាមេរិកកាំងញូវយ៉កបានចុះផ្សាយថាកងទ័ពសមាជិកមកពីបណ្ដាប្រទេសផ្សេងៗជុំវិញពិភពលោកបានចូលទៅជួយកងទ័ពអ៊ុយក្រែនដែលមានការកើនឡើងជិត20,000នាក់ហើយនៅពេលនេះនៅក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងការឈ្លានពានជាមួយនឹងមហាអំណាចរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមេត្រូ โคลาบาโลกบ้านอ่อยดังในขนงซอนในสัตซาปอร์เมียนมวยทำไมนี่ทางกองตัวบอร์เตแตงนูบ้านต่อดอตีแตงระบอบปูเกอไฮโดยสหการจะมวยหนึ่งกองตัวอ้อยแกรนโลกรอมันตรีบัญชาทางกองตัวสมัยจัดบอร์เตแตงนูมอปีฮาซับปีประเทศเซนเซนเนียบางยงต่อตามการบัญชาระบอบรอมันตรีการบอร์เตอ้อยแกรนดุกนี้บ้านอ่อยดังทางการโจช่วยระบอบกองตัว បរទេសទាំងនោះនឹងធ្វើឡើងតាមការអំពាវនាវរបស់លោកប្រធានាធិបតីវូឡូមៀសេឡែនស្គីនៅក្នុងសប្តាហ៍កន្លងទៅនេះដោយលោកបានលើកឡើងថាកងទ័ពប្រទេសទាំងនោះនឹងមិនតម្រូវឲ្យមានទឹកតិកែចូលប្រទេសអ៊ុយក្រែននោះទេកាលពីថ្ងៃប្រហ័ស មកទល់នឹងពេលនេះសង្គ្រាមរុស្ស៊ីលើកតបឈ្លានពានអ៊ុយក្រែនមានរយៈពេល14ថ្ងៃទៅហើយដែលគេពំដឹងថារដ្ឋធានីអ៊ុយក្រែនគឺនឹងទីក្រុងគៀវត្រូវបានកងទ័ពរុស្ស៊ីរឹបអូសបានហើយឬនៅនោះទេខណៈដែលអ្នកជំនាញថារុស្ស៊ីនឹងត្រូវវាយរំលំរដ្ឋាភិបាលរបស់លោកសេឡែនស្គីឲ្យបាន ដើម្បីលើកបន្ទប់រដ្ឋាភិបាលអាយ៉ងរបស់ខ្លួនប្រសិនបើរដ្ឋាភិបាលលោកសេឡែនស្គីមិនព្រមទទួលយកលក្ខខណ្ឌទាំងបីចំណុចដែលទីក្រុងមូស្គូតម្រូវឲ្យរដ្ឋាភិបាលអ៊ុយក្រែនទទួលស្គាល់តាមសម្ពាធរបស់ខ្លួនលក្ខខណ្ឌបីចំណុចធំធំនោះមានទី1យល់ព្រមរុះពីរដ្ឋធម្មនុញ្ញនិងរុះរើរដ្ឋធម្មនុញ្ញឡើងវិញដោយដាក់ប្រទេសអ៊ុយក្រែនជារដ្ឋអភិជាក្រិត ទី2គឺទទួលស្គាល់តំបន់ព្រីមៀរដែលរុស្ស៊ីយកមកតាមរយៈការបោះឆ្នោតប្រចាំប្រទេសឆ្នាំ 2014 ជាដែនដីរបស់រុស្ស៊ីនិងទី3គឺទទួលស្គាល់តំបន់ដុនបាសនិងលូហាស់គឺជាតំបន់រដ្ឋឯករាជ្យរបស់អ៊ុយក្រែនដែលមកពីប្រទេសផ្សេងហើយនៅក្នុងនោះផងដែរប្រព័ន្ធផ្សព្វផ្សាយ របស់รัสเซียនឹងបានប្រកាសថាប្រសិនបើប្រធានាធិបតីเซเลนสกีនិងរដ្ឋាភិបាលរបស់លោកเซเลนสกีយល់ព្រមចុះហត្ថលេខាលើលក្ខខណ្ឌទាំងអស់នេះគឺรัสเซียនឹងប្រកាសឈប់បាញ់ទូទាំងប្រទេសនិងដកកងទ័ពត្រឡប់មកវិញហើយអ៊ុយក្រែននឹងចាប់ផ្ដើមមានសន្តិភាពឡើងវិញសម្រាប់លោកเซเลนสกีលោកបានសច្ចាហើយថាលោកសុកចិត្ត បាត់បង់ជីវិតនៅក្នុងសមរភូមិដោយមិនប្រកល់ទឹកដីជាទំនោរនឹងសន្តិភាពនិងដើម្បីស្ថិរភាពនៃអំណាចរបស់លោកនោះឡើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like